ទទួលបានការទទួលស្គាល់ពីសំណាក់ក្រសួងសុខាភិបាលនិងអង្គការអន្តរជាតិនៅក្នុងពិធីបុណ្យសពនេះកាលពីថ្ងៃមុនលោកសានសុជាបានប្រកាសពីដំណឹងភ្ជាប់ពាក្យដរសើបមួយរវាងលោកនិងអនាគតគូដណ្ដឹងដែលពិធីនេះនឹងរៀបចំឡើងនៅថ្ងៃទី30ខែកក្កដាឆ្នាំ2023នៅលើកម្មវិធីZoom ដោយខាងប្រុសនៅប្រទេសអូស្ត្រាលី ប៉ុន្តែម្ដាយកូនកំឡោះនឹងសាច់ញាតិចូលធ្វើពិធីស្ដីដណ្ដឹងខាងកូនក្រមុំនៅប្រទេសកម្ពុជាយ៉ាងណាមិញមកដល់ថ្ងៃទី30ខែកក្កដាឆ្នាំ2023នេះគេក៏បានឃើញការរៀបចំពិធីភ្ជាប់ពាក្យនេះនៅឯគេហដ្ឋានខាងស្រីតាមរយៈការបង្ហោះវីដេអូមួយឃ្លីបរបស់ប្អូនស្រីលោកសានសុជាផ្ទាល់ដោយបានបើកបង្ហាញនឹងនិយាយបកស្រាយជាច្រើនទាក់ទងនឹងពាក្យពេចន៍ចចាមអារ៉ាមមិនពិតចាប់តាំងពីលេខលើដំណឹងភ្ជាប់ពាក្យរបស
ចាសលោកគ្រូកញ្ញាឡៅដានីក៏កំពុងតែរៀបចំបំពែកចិញ្ចៀននៅឯទឹកដីប្រទេសអូស្ត្រាលីផងដែរដែលមានសាច់ញាតិបងប្អូនរស់នៅទីនោះចូលរួមអបអរសាទរជាពិសេសក៏បានភ្ជាប់កម្មវិធីស៊ូមរវាងសាច់ញាតិនៅកម្ពុជានិងនៅអូស្ត្រាលីឲ្យបានដឹងឮទាំងអស់គ្នាផងដែរចានៅថ្ងៃនេះ លោកគ្រូសានសុជាបានភ្ជាប់ពាក្យហើយជាមួយនឹងកញ្ញាឡៅដានីគឺគាត់ស្រស់ស្អាតសមគ្នាមែនទែនហើយអនាគតភរិយារបស់លោកគ្រូសានសុជាផងដែរគឺថាគាត់មានចំណេះដឹងមិនធម្មតានោះឡើយគាត់បានទទួលអាហារូបករណ៍ទៅសិក្សានៅប្រទេសអាមេរិកហើយនៅប្រទេសអូស្ត្រាលីទៀតពិតជាស័ក្តិសមនឹងគ្នាខ្លាំងមែនទែនអរគុណច្រើនប្រិមិត្តទាំងអស់គ្នាដែលតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា